អញប្រាប់ឯងហើយថាឲ្យឯងធ្វើការសិនទៅមិនស្ដាប់ទេចង់ណាស់រឿងរកស៊ីហ្នឹងឥឡូវឲ្យឃើញអត់វាមិនស្រួលដូចការឯងគិតនោះទេ ចុះឥឡូវវាដំណើរការឲ្យតើបងគ្រាន់តែត្រូវការពេលខ្លះធ្វើ marketing វាបន្តិចណាបងចឹងបានមករកលុយមួយថ្ងៃខ្លះធ្វើទីផ្សារបន្ថែមហ្នឹងណាបង ឯងគ្មានលុយណាឲ្យឯងខ្ចីទេយល់ល្អឯងទៅធ្វើការវិញទៅឯងឈប់ទៅអារឿងរកស៊ីហ្នឹងអារកស៊ីហ្នឹងបានតែអ្នកដែលគេមានលុយគេមានដើមទុនទុកម៉ែឪគេអ្នកមានតើ អីបងចឹងខ្ញុំលាមួយថ្ងៃសិនណាចឹង ចាំបន្តិចកុំបានទៅអញមានអីវ៉ាន់យកផ្ញើឲ្យក្មួយមកបន្តិចនេះអីវ៉ាន់ អរគុណណាបងចឹងខ្ញុំលាណាបង អឺ ឯងឈប់ទៅអារឿងរកស៊ីហ្នឹងអារកស៊ីហ្នឹងបានតែអ្នកដែលគេមានលុយគេមានដើមទុនទុកម៉ែឪគេអ្នកមានតើ ហើយបានបងឯងយកលុយសន្សំទៅជួយប្អូនរបស់បងឯងចឹងខែមកឯងដឹងអីទៅសេដ្ឋកិច្ចវាពងពិបាកខ្លាំងហើយប្អូនបងឯងនឹងចឹងទៀតធ្វើការបានប្រាក់ខែសុកសុកធ្វើឯងចេញមករកស៊ីអីណា ហឹមអូនហើយប្អូនវាពិបាកហ្នឹងហើយបើវាមិនរើយើងហ្នឹង ពិបាកហើយចុះអ្នកណាអត់ពិបាកដល់ថ្ងៃនេះកូនរៀនផងការចំណាយរាល់ថ្ងៃទៀតមុនជួយគេហ្នឹងអត់ចេះមើលខ្លួនឯងទេ អូនហើយខ្លួនឯងនឹងអត់ទិញរកស៊ីបើខ្វះទុនអញ្ចឹងដូចមនុស្សលងទឹកអញ្ចឹងផុតដៃផុតជើងសវេសវ៉ាហ្នឹងបានយើងជួយហ្នឹងដូចរស់ឡើងវិញម្ដងទៀតអញ្ចឹង តែនេះត្រឹមជាប្អូនចដូនមួយទេណាមិនមែនប្អូនបកើតទេណាខ្ញុំមិនដឹងនិយាយមកឯងថាម៉េចទៀតទេ មនុស្សហ៎អូនមុននឹងដាច់ចិត្តមកពឹងមកខ្ចីអីណាមួយគ្នាគិតណាអូនតាតែមនុស្សដែលគេត្រូវពឹងហ្នឹងទោះតែគេទុកចិត្តបានដែរអូន ខ្ញុំខ្ជិលនិយាយមកឯងច្រើនណាមកឯងយ៉ាំតែមើលមនុស្សហ្នឹងវាគ្មានកំណើទេ អើយអឺឈឺចុកចាប់ពីឆ្កេះលេបថ្នាំអីក៏អត់បាត់ពិបាកក្នុងខ្លួនអើយមិនអូនខាងសាលាគេនិយាយថាម៉េច គេថាបើអត់បានបង់លុយក្នុងខែហ្នឹងទេគេលុបឈ្មោះកូននឹងចេញហើយ ហឹមបងថាទៅរើសសុំការងារគេធ្វើមួយអាទិត្យពីរអាទិត្យសិនតែឥឡូវនេះវាជាប់ឆ្កេះមិនបាត់សោះលេបថ្នាំក៏អត់បាត់ ចុះលុយយើងដល់ឲ្យប្អូនមកឯងខ្ចីមិនទាមកខ្លះមកបង ហឹមអត់ណយទៅទាគ្នាមិនសេដ្ឋកិច្ចឥឡូវតែមិនស្រួលនឹងគ្នាពិបាកជាងយើងផង ខ្ញុំចង់តច្រកឯងធនាគារតែផងឆាតផងចង់ផ្ទុះទូរស័ព្ទឯង ហឹមអូន កលៈស័កនេះអ្នកណាក៏ពិបាកដែរមិនទៅដោះតាមដំណើរហ្នឹងទៅ ហ្នឹងហើយម៉ែជួយមនុស្សមិនចេះមើលទេបានលុយហើយមិនដឹងបាត់ក្បាលទៅណា បាត់អីអូនវានៅឆាតមួយបងរាល់ថ្ងៃហោហែហ្នឹងឮថាថ្ងៃហ្នឹងវាយកអីវ៉ាន់មកផ្ញើបងផងនេះ ខ្ញុំខ្ជិលនិយាយមកឯងខ្ញុំទៅងូតទឹកមួយស្អី អើយឈឺឆ្កេះឈឺឆ្កងអត់ដាក់អីកុំបាត់ដាក់អីកុំបាត់សោះហ្មង បង មកជួយលេង ណែបងលីលូលីលូ អូយវាឈឺឆ្កេះឈឺឆ្កងដាក់អីកុំបាត់នេះ គេអៀបអរ៉ុបណាលឺមួយឯងធ្ងោឈឺចកេះឈឺចកងតកែបងដាក់តែមួយស្លឹកពីរស្លឹកដឹងធូរបិទឲ្យជាប់គ្នា3 4ថ្ងៃទៅមួយស្លឹកមាន12 រត់ទៅពេទ្យឥឡូវម្នាក់តែនឹងមកជួយបិទបោះណៃទិញមកនឹងសាកមើលសិនហើយការងារមិនអី សេដ្ឋកិច្ចឥឡូវវាពិបាកបងវាដំណើរការប៉ុន្តែវាដូចអីដែលយើងចង់បានអញ្ចឹងបង អត់អីទេអូនប្រឹងប្រែងទៅចុះអឺ អឺពោះម៉ោងបញ្ញាប់គេចាំប្រជុំបង អត់អី អញ្ចឹងមានកាយតាមឆាតណាបង អត់អី តើបង ទៅតា ចឹងលាសិនណាបង បាទ ម៉ែបែងឃើញចរិតប្អូនសំណប់បងឯងវាដឹងថាបងឯងប្រុងទាលុយមិនវាចេញទៅឡើងលឿននេះ អើយអូនគ្នាមកមើលទៅក៏គ្នានៅបបេបបាក់ដដែលហ្នឹងមើលទៅគឺបានគ្នាមកទិញនេះឲ្យបងក៏នេះថាអូនឯងជួយបាត់ឲ្យបងតិច ឲ្យបងឯងចាំថ្ងៃក្រោយជួយមនុស្សឲ្យចេះមើលផងបងអុយអញច្រើន អូលុយមែនតាអូច្រើនមែនអូន អញច្រើនហ្នឹងនេះ ច្រើន វាច្រើនណាស់ណាបង មិនហើយអូនឯងឈប់ដៀលប្អូនបងនៅ ខ្ញុំសុំតបងខ្ញុំបាក់ចិត្តពេកអ្នកដែលខ្ញុំខឹងមុនគេគឺអ្នកជំពាក់លុយហ្នឹងហើយដល់ពេលគេសងអញ្ចឹងមានអីខឹងទៀត អូនបងមកដឹងទឹកចិត្តវាទឹកចិត្តវាល្អណាស់មិនដូចអាប៉ះទេមានលុយហើយតែវាគ្មានចិត្តទេ ឥឡូវយើងជុំយើងហ្នឹងបងបានលុយយកទៅដោះស្រាយអីតែសំខាន់គេនេះច្រើនដែរឮថាពុកធ្វើជង្គង់ធ្វើចកាយកផ្ញើគាត់ខ្លះបងហ៎ តោះ